នៅល្ងាចម៉ោង 6:30 ថ្ងៃទី14ខែមករាឆ្នាំ 1951ដោយជនមិនស្គាល់មុខគប់គ្របបែកដៃនៅទីស្តីការគណៈបកប្រជាធិបតេយ្យខេត្តកម្ដរកំសាក់ថោកទាបនេះមន្ត្រីបានគេរកឃើញជនដៃដល់ឬអ្នកនៅពីក្រោយខ្នងនោះឡើយប៉ុន្តែមន្ត្រីគណៈបកប្រជាធិបតេយ្យខ្លះសង្ស័យទៅលើពួកបារាំងខ្លះសង្ស័យលើព្រះមហាក្សត្រនរោត្តមសីហនុខ្លះចោទថាយ៉ែមសម្បូរជាមេខ្លោង តែក្រោយមកបតាមការស៊ើបអង្កេតរបស់ប៉ូលីសអំពីឃាតកម្មនេះត្រូវបានរៀបចំឡើងដោយព្រះអម្ចាស់នរោត្តមរិន្ទ្រិតជាប្រធានគណៈបកចម្រើនជឿនលឿនហើយទ្រង់បានរត់គេចខ្លួនទៅក្រៅប្រទេសបាត់សពអ៊ីវកាសត្រូវបានដង្ហែយកទៅតម្កល់នៅគេហដ្ឋានរបស់គាត់នៅផ្ទះលេខ 273 នៅផ្លូវសុធារសស្មតទន្លេខាងត្បូងវត្តកែវព្រះភ្លើង ដើម្បីធ្វើបន់តេកណានុបទានប្រាំពីយុប្រាំពីថ្ងៃលុះដល់ថ្ងៃទី21ខែមករាឆ្នាំ1956សពត្រូវដង្ហែជាក្បួនយ៉ាងមហោឡារឹកឈ្មោះទៅវត្តបន្ទុំបតីក្បួនដង្ហែនោះក៏គ្រឹកក៏ក្រែងនិងបត់បែនតាមផ្លូវជាច្រើនក្នុងក្រុងភ្នំពេញគឺចេញពីគេហដ្ឋានសពតាមផ្លូវសុធារសមាត់ទន្លេត្រង់ទៅកាន់ត្បូងបត់ទៅខាងលិចដល់ផ្លូវព្រះនរោត្តមឈ្មោះទៅខាងជើងមកដល់ផ្លូវអុកញ៉ាសើនគុយរហូតដល់មាត់ទន្លេបត់តាមផ្លូ
និមន្តព្រះសង្ឃបានស្គរជូនសពរហូតដល់ចប់សពគ្រប់ទៅក្បួនបន្តដំណើរតាមផ្លូវអកញាឈុនមកលិចវិញទៀតចូលទៅក្បួនតាមផ្លូវវត្តបទុមត័យទៅឈប់នៅលាបនុប្បដ្ឋានវត្តបទុមត័យដើម្បីបូជាលោកអ៊ីវកៅស្កាត់នៅក្នុងឆ្នាំ1905នៅឃុំសង្កែខេត្តបាត់ដំបងគាត់ជាកូនប្រុសតូចនៅក្នុងគ្រួសារមួយដែលមានឪពុកឈ្មោះអ៊ីវហេងនិងម្តាយឈ្មោះទឹកការនៅវ័យកុមារគាត់បានចូលរៀននៅសាលាវត្តកណ្ដាលបន្ទាប់មកទៀតគាត់បានចូលរៀននៅសាលាបឋមសិក្សាខេត្តបាត់ដំបងរួចសិក្សានៅវិទ្យាល័យព្រះស៊ីសុវត្ថិក្រុងភ្នំពេញនិងសាលាពាណិជ្ជកម្មក្រុងហាណូយបន្តមកទៀតបានប្រឡងជាប់លេខ1នៅសាលាពាណិជ្ជកម្មនោះនៅក្នុងឆ្នាំ1927ឆ្នាំ1928គាត់បានត្រឡប់មកមៀតប្រទេសវិញហើយបានចូលធ្វើការនៅក្នុងក្រុមហ៊ុនដេនីហ្វ្រែនៅក្រុងភ្នំពេញនិងក្រុមហ៊ុនចំការកៅស៊ូបារាំងនៅស្រុកមេមត់ខេត្តកំពង់ចាមនៅឆ្នាំ1928នោះគាត់បានឈ្នះក្តីប្រធានក្រុមហ៊ុនកៅស៊ូជាជនជាតិបារាំងពីបាត់ប្រមាថមើងងាយគាត់នៅទីនោះហើយគាត់បានមកចាប់ផ្ដើមអាជីពជាសហគ្រិនស្ថាបនាមួយនៅស្រុកមេមត់នោះបន្តទៀតនៅក្នុងឆ្នាំ1929គាត់បានរៀបអភិភិពាជាមួយអ្នកគ្រូម្នាក់ឈ្មោះគីមសេរីហៅពីងនិងមានកូន2នាក់ក្នុងនោះមានម្នាក់ឈ្មោះអ៊ីវបណ្ណាកាហើយអ៊ីវបណ្ណាកានេះបានរៀបការជាមួយនារីម្នាក់ឈ្មោះអ៊ុសុផានិតជាកូនស្រីពៅរបស់អ៊ុផានកែវនិងអ្នកស្រីប៉ំពីងម្ដាយអ្នកម្នាងម៉ូនីកអ៊ុសុផានិតទៅជាបងបង្កើតអ្នកម្នាងម៉ូនីកតែឪពុកផ្សេងគ្នាទោះបីរវល់ក្នុងមុខរបររកស៊ីជាសហគ្រិនស្ថាបនាយ៉ាងណាអ៊ីវកាសក៏បានឆ្លៀតឱកាសរៀនសូត្រខ្លួនឯងបន្ថែមទៀតរហូតប្រឡងជាប់អាហារូបករណ៍ទៅបន្តសិក្សានៅវិទ្យាស្ថានគីមីនៅទីក្រុងបឺដូប្រទេសបារាំងក្នុងឆ្នាំ1932ប៉ុន្តែពួកបារាំងបែរជារារាំងមិនឲ្យទៅបន្តការសិក្សាទៅវិញគាត់ក៏ត្រឡប់មករកស៊ីជាសហគ្រិនជាសាធារណការនៅស្រុកកណ្ដាលគាត់ឯក្រុងបាត់ដំបងវិញនិងបានក្លាយជាសមាជិកគណៈកម្មាការចម្រុះនៃឧត្តមក្រុមប្រឹក្សាការពារផលប្រយោជន៍ផ្នែកសេដ្ឋកិច្ចនិងហិរញ្ញវត្ថុអមរដ្ឋាភិបាលខ្មែរផងដែរពីឆ្នាំ1941គាត់បើកហាងលក់អសតនិងបើកសិប្បកម្មធ្វើសាប៊ូនៅក្រុងបាត់ដំបងរហូតដល់ឆ្នាំ1945គាត់ក៏បានទៅបម្រើការងារជាមន្ត្រីចុងខ្ពស់នៅក្រសួងសេដ្ឋកិច្ចនៅឯក្រុងភ្នំពេញឆ្នាំ1946អ៊ីវកាសបានចូលរួមជាមួយព្រះអមចាស់ស៊ីសវត្តយុទ្ធវង្សបង្កើតគណៈបកប្រជាធិបតេយ្យនិងចូលរួមបោះឆ្នោតនៅថ្ងៃទី1ខែកញ្ញាឆ្នាំ1946ទទួលបានជោគជ័យយ៉ាងធំធេងហើយបានឡើងជាប្រធានសភាពិគ្រោះធម្មនុញ្ញលុះដល់ចុងឆ្នាំ1947ក៏បានជាប់ឆ្នោតធ្វើជាប្រធានរដ្ឋសភាជាថ្មីម្ដងទៀតក្រោយព្រះមហាក្សត្រនរោត្តមសីហនុប្រកាសរំលាយសភានៅថ្ងៃទី18ខែកញ្ញាឆ្នាំ1949អ៊ីវកាសក៏ត្រូវបានតែងតាំងជានាយករដ្ឋមន្ត្រីពីថ្ងៃ20ខែកញ្ញាដល់ថ្ងៃទី28ខែកញ្ញា1949ពលគឺគាត់បានធ្វើជានាយករដ្ឋមន្ត្រីរយៈពេលតែ8ថ្ងៃប៉ុណ្ណោះលុះដល់ថ្ងៃទី14ខែមករាឆ្នាំ1950ក៏ត្រូវបានបាត់បង់ជីវិតដោយសារតែការគប់គ្រាប់បែកដៃចូលស្នាក់ការគណៈបកប្រជាធិបតេយ្យនោះតែម្ដងទៅតកតងដល់មានដឹកនាំគណៈបកប្រជាធិបតេយ្យពិសេសគឺព្រះអង្គម្ចាស់ស៊ីសវត្តយុទ្ធវង្សដែលសុគតទៅហើយនោះព្រះមហាក្សត្រនរោត្តមសីហនុនៅចាំបានថា
ពួកអ្នកចិត្តស្និទ្ធនឹងត្រង់យុទ្ធវង្សមួយចំនួនមានបំណងចង់សាងសង់ចេតិយមួយដែលមានទំហំធំជាងចេតិយរបស់ព្រះបរមសពព្រះមហាក្សត្រនរោត្តមសីសុវត្ថិនិងព្រះបរមសពព្រះមហាក្សត្រព្រះមុនីវង្សដែលសាងសង់នៅលើកំពូលភ្នំព្រះរាជទ្រព្យក្នុងក្រុងឧដុង្គនោះទៅទៀតហើយវត្តដែលយុទ្ធវង្សរបស់ត្រង់យុទ្ធវង្សតែងតែទៅធ្វើបុណ្យគឺស្ថិតនៅទំនាបជើងភ្នំព្រះរាជទ្រព្យដែលជាកន្លែងកំណត់របស់ត្រង់យុទ្ធវង្សផងដែរដូច្នេះអ្នកចិត្តស្និទ្ធនឹងសពត្រង់យុទ្ធវង្សស្រមោសម័យចង់សាងសង់មហាចេតិយដ៏ធំមួយដែលមានកម្ពស់ស្មើនឹងកម្ពស់ភ្នំព្រះរាជទ្រព្យផងដែរក្រោយពេលគូសវាប្លង់ហើយទើបពួកគេដឹងថាត្រូវចំណាយលុយកាក់សម្បើមណាស់ដំបូងពួកគេយកថវិកាជាតិមួយចំនួនទៅសាងសង់ចេតិយនោះនិងអំពាវនាវដល់សប្បុរសជនឲ្យជួយឧបត្ថម្ភបន្ថែមប៉ុន្តែសម្រាប់អ្នកក្រីក្រគ្មានអ្វីសម្រាប់រួមវិភាគទានឡើយហើយអ្នកមានភាគច្រើនក៏មិនងាយនឹងចំណាយលុយកាក់ដោយគ្មានបានផលប្រយោជន៍អ្វីមកគេវិញនោះដែរពួកអ្នកចាត់ចែងប្រមូលលុយកាក់នេះបានតម្រង់មកព្រួនទៅរកពួកគ្រូបង្រៀនដែលគ្រប់គ្រងសង្ឃថាញ់និងគណៈបកប្រជាធិបតេយ្យវិញតែពួកគ្រូបង្រៀនដែលមានប្រាក់ខែបន្តិចបន្តួចពុំមានលទ្ធភាពជួយរួមវិភាគចំពោះគម្រោងសំណងដល់សម្ដាមនោះបានឡើយចំណែកឯសិស្សានុសិស្សវិញមានតែលះបង់លុយកាក់ដែលឪពុកម្ដាយឲ្យទុកទិញចំណីឬការ៉េមកៃម្នាក់ប៉ុន្មានសេនប៉ុណ្ណោះដើម្បីរួមចំណែកក្នុងការសាងសង់មហាវិមានចេតិយនោះដូច្នេះបញ្ហាខ្វះខាតលុយកាក់ដ៏ច្រើនសន្ធឹកសន្ធាប់នោះធ្វើឲ្យអេសរាជជនជាន់ខ្ពស់របស់គណៈបកមួយចំនួនមានបំណងផ្លាស់ប្ដូរគម្រោងនេះមកសាងសង់ចេតិយសំរុំមួយសល់មមនឹងលុយកាក់ដែលប្រមូលបានតែពួកអ្នកចិត្តស្និទ្ធជាមួយត្រង់យុទ្ធវង្សនៅតែចេះចង់សាងសង់មហាវិមានចេតិយដ៏ស្គមស្កៃដែលពុំមានលទ្ធភាពសាងសង់បាននោះដដែលព្រះមហាក្សត្រនរោត្តមសីហនុនៅចាំបានទៀតថាចំណែកនៅក្នុងសភាបើទោះបីជាមានការជំទាស់ពីគណៈបកប្រឆាំងយ៉ាងណាក៏ដោយក៏មានសមាជិកសភាមកពីគណៈបកប្រជាធិបតេយ្យភាគច្រើនលើសលប់បានបោះឆ្នោតអនុម័តឲ្យមានច្បាប់ពិសេសមួយដែលបង្ខំឲ្យប្រជាពលរដ្ឋទាំងអ្នកទីក្រុងនិងអ្នកស្រែចម្ការក្នុងមួយក្នុងផ្ទះត្រូវបង់វិភាគទានជាតប្រាក់ស្មើនឹងចំនួន5ហ្វ្រង់បារាំងដើម្បីរួមចំណែកសាងសង់មហាវិមានចេតិយនោះប៉ុន្តែនៅទីបំផុតពួកគេបានត្រឹមតែសាងសង់វិមានតម្កល់អតិធិធមួយតូចធម្មតាប៉ុណ្ណោះមជ្ឈដ្ឋានជាច្រើនបានកត់សម្គាល់ថាការសាងសង់វិមានតូចមួយនេះមិនស័ក្តិសមនឹងលុយកាក់ដែលប្រមូលបាននោះឡើយហើយសង្ឃឹមថាប្រាក់មួយចំនួនធំដែលនៅសល់ពីការសាងសង់នេះពួកគេនឹងបង្វិលចូលជាថវិការដ្ឋវិញប៉ុន្តែអ្នកដែលបានចូលជាវិភាគទានទាំងប៉ុន្មានមានការខកចិត្តយ៉ាងខ្លាំងព្រោះលុយកាក់ដែលពួកគេប្រមូលបានពីគ្រប់មជ្ឈដ្ឋានយ៉ាងច្រើនសន្ធឹកសន្ធាប់នោះបែរជាសាងសង់បានត្រឹមតែចិត្តដីមួយតូចប៉ុណ្ណោះឯលុយដែលនៅសល់មួយចំនួនធំក៏មិនឃើញបង្វិលចូលជាថវិការដ្ឋវិញដែរ